រយៈពេល22ឆ្នាំហើយដែលជំនួយក្រៅស្រុកក្រៅប្រទេសតែងតែជួយយើងប៉ុន្តែបន្តិចម្ដងគឺមានការប្រែប្រួលពីព្រោះម្ចាស់ជំនួយគឺมันអាចជួយយើងទាំងស្រុងបានទេมันអាចជួយយើងរហូតបានទេអញ្ចឹងឥឡូវនេះគឺយើងចាប់ផ្ដើមវិវត្តខ្លួនឯងក្រោកឈរដោយខ្លួនឯងគឺយើងត្រូវតែមានការគៀងគរឬក៏ការឧបត្ថម្ភផ្សេងៗមកពីក្នុងស្រុករបស់យើងអាចហៅថាខ្មែរជួយខ្មែរបើថាសាលាគាត់មានការគ្រប់គ្រងយកចិត្តទុកដាក់បានល្អទៅធ្វើឲ្យពួកខ្ញុំអាណាជាបានទាំងអស់គ្នានឹងមិនមានការព្រួយបារម្ភទៅលើកូនខ្លួនឯងទេគឺទុកចិត្តបាន 100% ក្រោយពីគាត់បានសិក្សានៅនេះខ្ញុំបានសង្កេតឃើញថាសុជីវធម៌គាត់ល្អជាងមុនកម្រិតសិក្សាគាត់អានបានល្អជាងមុនហើយគាត់យល់ដឹងច្រើនជាងមុនក្រោយពីមានការណែនាំពីបងដែលគាត់ធ្លាប់ស្គាល់ហើយខ្ញុំក៏បានមកមានជំនួបជាមួយគ្រូអាណាព្យាបាលបានដឹងថាសាលាអង្គការមិនមែនជាសាលាអ្នកមានទេហើយគាត់មានការខ្វះខាតច្រើនដល់អញ្ចឹងខ្ញុំដឹងក្រោយពីដឹងថាសាលាមានការខ្វះខាតច្រើនខ្ញុំក៏បានគៀងគរមិត្តភ័ក្តិបងប្អូនអាជីវករនៅក្នុងផ្សារហ្នឹងជួយតាមលទ្ធភាពអ្វីដែលគាត់អាចជួយបានហើយក៏បានប្រមូលមកយកមកជួយដល់សាលាដើម្បីបន្ធូរទុក្ខភារៈឲ្យសាលាមួយចំណែកបងប្អូនអាណាព្យាបាលសិស្សបើសិនជាអាចមានលទ្ធភាពជួយម្នាក់តិចដើម្បីយើងរួមចំណែកធ្វើឲ្យសិស្សហ្នឹងគាត់អាចបន្តការសិក្សារហូតដល់ចប់បានបាទខ្ញុំអត់មានទំនាក់ទំនងអីនៅសាលានេះទេហើយក៏អត់មានកូនអត់មានបងប្អូនមានកូនក្មួយអីរៀននឹងទេតែដោយថាមិត្តភ័ក្តិគាត់ណែនាំទៅក៏ខ្ញុំក៏មានចិត្តចង់ជួយសាលានឹងដែរជួយជាប្រចាំនៅនេះមានអង្គសម្ភារៈសិក្សាជាថវិកាតាមលទ្ធភាពដែលយើងមានហ្នឹងហើយក៏មិត្តភ័ក្តិក៏គេចូលរួមមានអីយើងយកនឹងមកឲ្យមកគ្រប់អង្គការក៏មិនមានថវិកាបបោហូហៀទេតើមានអ្នកជំនួយពីខាងក្រៅមករួមផ្សំគ្នាជាវប្បធម៌មួយដែលត្រូវចែកម្លែកដល់សង្គមជាតិយើងទាំងអស់គ្នាក្រោយពីខ្ញុំបានទៅចូលរួមរៀននៅវគ្គបណ្ដុះបណ្ដាលឈៀងនៅគែមរបស់អង្គការ API អញ្ចឹងយើងឃើញថាយើងបានពង្រឹងសមត្ថភាពយើងតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីយើងមានការគៀកោដើម្បីឲ្យនៅក្នុងស្រុកយើងនេះជួយខ្មែរគ្នាឯងសម្រាប់ភាគីពាក់ព័ន្ធហ្នឹងគឺគាត់ជួយទៅតាមលទ្ធភាពរបស់គាត់ពេលខ្លះក៏មានជាថវិកាពេលខ្លះក៏មានជាសម្ភារៈមានជាអាហារូបត្ថម្ភដើម្បីឲ្យមកខាងសាលាយើងជាតម្រូវការចាំបាច់ដូចជាអង្ករត្រីខទឹកត្រីអីចឹងទៅចាហើយនឹងសម្ភារៈមួយចំនួនដែលគាត់មានតាមលទ្ធភាពពេលខ្លះគាត់ទៅគៀងគោពីមិត្តភ័ក្តិបងប្អូនគាត់អីចឹងណាដើម្បីយកមកជួយខាងយើងសម្រាប់អាជ្ញាធរគឺគាត់ជួយជាកម្លាំងចិត្តឬក៏គាត់ជួយយើងមានបញ្ហាអីយើងចុះទៅតាមផ្ទះសិស្សឬក៏សិស្សនឹងអត់មករៀនឈប់យូរអញ្ចឹងគាត់អាចជួយសហការយើងបានក្នុងការលឿនយើងអាចទូរស័ព្ទទៅគាត់ទៅអីចឹងទៅយើងសួរនាំអញ្ចឹងគាត់អាចចុះទៅដល់ផ្ទះអីគាត់ជួយដែរគាត់ជួយបានច្រើនដែរនិយាយទៅសម្រាប់ខ្ញុំគឺខ្ញុំសប្បាយចិត្តមែនទែនពេលដែលយើងបានធ្វើរឿងនឹងហើយយើងទទួលបានជោគជ័យច្រើនមិនថាការជួយរបស់គាត់និយាយទៅលើសពីការរំពឹងទុកដែលយើងបានធ្វើអញ្ចឹងយើងក៏ថ្លែងអំណរគុណដល់ឪពុកម្ដាយឬក៏សប្បុរសជនដែលតែងតែជួយសាលាយើងចាហើយជាពិសេសគឺខាងអង្គការ API ដែរដែលគាត់បើកវគ្គបណ្ដុះបណ្ដាលដើម្បីឲ្យយើងមានបទពិសោធន៍ដើម្បីឲ្យយើងដឹងថាត្រូវធ្វើយ៉ាងម៉េចមានគម្រោងធ្វើយ៉ាងម៉េចដើម្បីឲ្យបានជោគជ័យនឹងតែបើសិនតែយើងអត់បានរៀនយើងធ្វើដែរប៉ុន្តែធ្វើទៅវាទៅតាមដំណើរតាមនឹងអញ្ចឹងណាចាប៉ុន្តែដល់ពេលយើងបានរៀនហើយគឺយើងដឹងយើងរៀនហើយយើងត្រូវធ្វើយ៉ាងម៉េចយើងមានគោលការណ៍យ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីឲ្យអាការងាររបស់យើងនឹងវាកាន់តែជោគជ័យជាងនឹងទៀត